សូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នានៅក្នុងគណៈពេលនេះដែរខ្ញុំមានអត្ថបទព័ត៌មានមួយចង់បង្ហាញនិងជម្រាបជូននៅប្រិយមិត្តដែលអត្ថបទព័ត៌មាននេះមានចំណងជើងថាជួយ Share ផងកូនខ្មែរកាត់អាមេរិកដែលជាអតីតបេក្ខជនប្រឡងឌូវ៉ៃឃីតញិលអេនជេលីកាត្រូវបានគេលបួងយកទៅបាត់ស្រមោលប្រកាសជាមានប្រិយមិត្តមិនតិចនោះទេបានស្គាល់កុមារីញិលអេនជេលីកាកូនខ្មែរកាត់អាមេរិកតាមរយៈការប្រឡងនៅក្នុងកម្មវិធី The Voice Kids Cambodia រដូវកាលទី1ទទួលបានការចាប់អារម្មណ៍ខ្លាំងមែនទែនទៅលើសម្ដែងរបស់នាងបើទោះបីជាប្អូនស្រីញិលអង់ជេលីកាមិនទទួលបានជ័យលាភីក្នុងកម្មវិធីក៏ដោយតែកុមារីសម្បុលស្រអែមរូបនេះមានប្រជាប្រិយភាពមិនណយនោះទេខ្ញុំបាទឈ្មោះឆេងទីម៉ាបានបាត់ប្អូនប្រុសប្អូនស្រីពីរនាក់ដូចក្នុងរូបបើបងប្អូនណាបានឃើញសូមមេត្តាជួយផ្ដល់ដំណឹងឲ្យផងលេខទូរស័ព្ទខ្ញុំបាទ096 93 134 093 34 41 56 096 63 សូមមេត្តាជួយសែជាបន្តឲ្យផងព្រោះក្រុមគ្រួសារកំពុងតែរងចាំកូនបញ្ជាក់មានស្ត្រីម្នាក់មកពីអាមេរិកមកលបួងយកកូនខ្ញុំទៅ Facebook ស្ត្រីម្នាក់នោះមានឈ្មោះរីឆាំបើសម្ដីក្រុមបើតាមសម្ដីក្រុមគ្រួសារបានថាកូនស្រីរបស់ខ្លួនកំពុងស្ថិតនៅលើយន្តហោះតែយើងក៏មិនដឹងថាពិតឬក៏យ៉ាងណានោះទេព្រោះរូបដែលគេផ្ញើឲ្យថតអត់ឃើញមុខទេចានគឺជាអត្ថបទព័ត៌មានមួយដែលតកតងទៅនឹងចាកូនខ្មែរកាត់អាមេរិកដែលជាអតីតបេក្ខជនប្រឡងនៅ World Kids Cambodia ញិលអេនជីលីកាត្រូវបានគេលបួងយកទៅបាត់ស្រមោលចានេះខ្ញុំក៏សូមបញ្ចប់នៅព័ត៌មានត្រឹមតែប៉ុណ្ណេះហើយជាចុងក្រោយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តដែលតែងតែតាមដានរាល់ព័ត៌មាននិងវីដេអូរបស់នេះខ្ញុំហើយសូមកុំភ្លេចជួយ Subscribe Like និង Share Channel របស់នេះខ្ញុំដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះនេះខ្ញុំសូមអរគុណសូមគោរពលា